និងទំនាក់ទំនងចូលរួមសាកសួរនៅបញ្ហាសំណួរពីកិច្ចប្រតិបត្តិនៅក្នុងព្រះពុទ្ធសាសនាអាចរតនីនិមន្តនិងអញ្ជើញចូលរួមបានតាមប្រព័ន្ធ3ខ្សែទី1 092 172 106ខ្សែទី2 070 666 106ហើយខ្សែទី3 097 35 15 106នឹងគឺជាប្រព័ន្ធទូរស័ព្ទប្រចាំនៅក្នុងស្ថានីយ៍វិទ្យុអាស៊ីអាគ្នេយ៍ FM 106 MHz តែម្ដងដែលបម្រើការជូនសម្រាប់រយៈពេល1ម៉ោងពីម៉ោង8ដល់ម៉ោង9សម្រាប់កម្មវិធីអប់រំចិត្តបែបវិបស្សនានេះហើយក៏យើងបានផ្សាយបន្តផ្ទាល់នៅតាមបណ្ដាញសង្គមទំនាក់ទំនងនៅក្នុងเพจកម្មវិធីអប់រំចិត្តបែបវិបស្សនាកណបុត្របោសាទស្រីប្រុសទាំងអស់ចង់ស្ដាប់ឬក៏កំពុងតែតាមដានការផ្សាយបន្តផ្ទាល់ក៏ដូចជាមិនបានស្ដាប់ក្តីអាចបើកស្ដាប់នៅពេលក្រោយបាននៅក្នុងเพจកម្មវិធីអប់រំចិត្តបែបវិបស្សនាបាននៅក្នុងគណៈពេលនេះផ្សាយភ្ជាប់ពីសំណួរសេះសល់ពីល្ងាចមិញដែលខ្ញុំគណៈអាត្មាថានឹងបន្តនៅក្នុងថ្ងៃនេះអញ្ចឹងការហៅប្រព័ន្ធទូរស័ព្ទរបស់កណពុទ្ធបោសាទគណៈពេលនេះគឺយើងមិនទាន់ទទួលទេសូមបកស្រាយសំណួរសិនបើមិនអញ្ចឹងទេសំណួរនឹងត្រូវសល់ហើយនឹងអស់ម៉ោងទៀតហើយដោយសារថាសំណួរនឹងវាជាករណីចាំបាច់ដោយសារថាវាជាកិច្ចប្រតិបត្តិផ្ទាល់សម្រាប់កណពុទ្ធបោសាទស្រីប្រុសទាំងអស់ដែលជាអ្នកប្រតិបត្តិកំពុងតែជួបផ្ទាល់នៅការបដិបត្តិនឹងមានបញ្ហាដែលត្រូវការជំនួយការដោះស្រាយអំពីខ្ញុំគណៈអាត្មាភាពសម្រាប់ជាគន្លឹះក្នុងកិច្ចប្រតិបត្តិនៅក្នុងការចម្រើននៅព្រះអានាបាណសតិនេះសម្រាប់កិច្ចចម្រើនគឺវាមិនពិបាកសម្រាប់កិច្ចប្រតិបត្តិនឹងទេបើសិនជាយើងយល់វាគ្រាន់តែអាស្រ័យនឹងការព្យាយាមក៏ដូចជាអាស្រ័យនឹងការអត់ធន់ច្រើនហើយអ្វីដែលសំខាន់ធម៌នេះគឺត្រូវការការព្យាយាមខ្ពស់តែម្ដងมันអាចចេះតែធ្វើលេងលេងបានទេនៅក្នុងកិច្ចប្រតិបត្តិសម្រាប់ខ្យល់អានាបាណសតិនេះសម្រាប់អតិកម្មិកបុគ្គលយើងសិក្សាប្រតិបត្តិផ្ទាល់ត្រឹមតែខ្យល់4ត្រកូលតែប៉ុណ្ណោះឬក៏យើងហៅថាខ្យល់4ក្រមសម្រាប់អប់រំទូលមានផ្លូវចិត្តរបស់យើងដើម្បីធ្វើឲ្យការស្ងប់កាយស្ងប់ចិត្តហើយការស្ងប់កាយស្ងប់ចិត្តនេះគឺវាជាការស្ងប់មួយដ៏សំខាន់សម្រាប់មនុស្សយើងក៏ដូចជាការស្ងប់ពិតប្រាកដហើយយើងសួរថាហេតុអីបានយើងចាំបាច់ត្រូវការអប់រំចិត្តតែចិត្តនេះបើកាលណាយើងមិនបានអប់រំមិនបានឃុំក្រងឲ្យល្អទេចិត្តនេះវានឹងទទួលរងនូវឥទ្ធិពលនៃអកុសលចិត្តហៅថាចិត្តអាក្រក់ក៏បានឬក៏ចិត្តបាបក៏បានឬក៏យើងហៅថាចិត្តមារក៏បានវាចូលក្នុងអកុសលកាលណាហើយវានាំមកនៅទុកទោសផ្ដល់នូវសេចក្តីទុកទោសសម្រាប់ខ្លួនឯងនិងអ្នកដទៃអញ្ចឹងហើយកាលណាដែលយើងសន្សំបណ្ដោះចិត្តបាបចិត្តអាក្រក់
វាកើតតែភាពក្តៅក្រហាយនិងកើតតែទង្វើបាបអំពើបាបដោយកាយដោយវាចាដោយចិត្តបើកាលណាដែលយើងបង្កើតនៅការបន្ទុំអប់រំទូលមានផ្លូវចិត្តរបស់យើងដោយសេចក្តីល្អវានឹងដោះនៅចិត្តគំនិតល្អវាបង្កើតមកជាសេចក្តីសុខស្ងប់សម្រាប់ផ្លូវចិត្តកាយក៏សុខវាចាក៏ល្អប្រពៃមកដែរអញ្ចឹងហើយបានពុទ្ធិកាព្រះអង្គសម្ដែងថាចិត្តតាំងតន្តាំងសុខាវហំពុទ្ធភាសិតចំណិចនោះព្រះអង្គសម្ដែងថាចិត្តដែលបុគ្គលបានទូលមានល្អហើយចិត្តនោះឯងរមែងនាំមកនៅសេចក្តីសុខពិតឬក៏លោកសម្ដែងពុទ្ធភាសិតមួយទៀតលោកថាចិត្តតាំងកត់តាំងសុខាវហំចិត្តដែលបុគ្គលបានគ្រប់គ្រងល្អហើយរមែងនាំមកនៅសេចក្តីសុខហើយយើងជួងកម្ម24ម៉ោងមិនដែលអប់រំទូលមានចិត្តឲ្យបានម្ដងទេពេលខ្លះសម្លឹងឃើញតែចិត្តអ្នកដតីតាមមើលតែអ្នកដតីឃើញការខុសឆ្គងអ្នកដតីអញ្ចឹងចុះប៉ិនតែត្រង់តែចិត្តខូចចិត្តអាក្រក់ខ្លួនឯងមិនគិតមើលមិនគិតអប់រំទេណែជួងកាលទៅបានអកុសលឡើងចេះតែកើតឡើងដោយការច្រណែនគេមកពីឃើញគេមានជាងខ្លួនល្អជាងខ្លួនអាក្រក់ជាងខ្លួនកើតការខឹងក្រោតបដិខៈកើតឡើងច្រណែនគេមិនចង់ឲ្យគេល្អជាងខ្លួនមិនចង់ឲ្យគេប្រសើរជាងខ្លួនជួនកាលទៅគ្នាក់ចិត្តចំពោះអារម្មណ៍ដែលវាប្រព្រឹត្តទៅក្នុងអារម្មណ៍ដែលវាមិនដូចចិត្តមិនដូចបំណងទៅជាការខឹងក្រោតបន្ទោសជនដទៃចឹងទៅអាហ្នឹងដោយសារតែយើងមិនបានគ្រប់គ្រងទូមានចិត្តរបស់យើងជួនកាលបង្កបញ្ហាសម្រាប់ខ្លួនឯងមិនអស់ចិត្តបង្កបញ្ហាដល់អ្នកដទៃអញ្ចឹងបានថាចិត្តនេះឬក៏យើងថាសេចក្តីសុខសម្រាប់បុគ្គលម្នាក់ម្នាក់បើយើងមិនបានស្វែងរកសេចក្តីសុខឲ្យខ្លួនយើងបានផងយើងមិនអាចផ្ដល់នូវសេចក្តីសុខឲ្យអ្នកដទៃបានដូចគ្នាដែរអត់បានដូចគ្នាដែរអញ្ចឹងហើយចិត្តនេះជាកត្តាចម្បងចាំបាច់ណាស់ព្រោះចិត្តនេះវាជាប្រធានលើកាយនិងវាចាចិត្តនេះបានន័យថាវាជាមេបញ្ជាការលើអត្តភាពគឺរូបរាងកាយកាលណាដែលអត្តភាពឬក៏ហៅថាមេបញ្ជាការហ្នឹងវាមានចិត្តពឹសពលវាប្រកាសជាទៅបៀតបៀនបាញ់គេបាញ់ឯងសម្លាប់គេសម្លាប់ឯងវាសាហាវព្រៃផ្សាយហើយហ្នឹងយើងឧទាហរណ៍ពីរូបធម៌និងនាមធម៌អញ្ចឹងនៅក្នុងគណៈដែលមេបញ្ជាការនេះគឺសន្តានចិត្តរបស់យើងអប់រំទូលមានល្អហើយសភាពនៃចិត្តហ្នឹងគឺវារមែងប្រព្រឹត្តទៅជាសេចក្តីល្អជាម្លប់ជាត្រជាក់ជាទីពឹងពំឯកសម្រាប់ខ្លួនឯងនិងអ្នកដទៃបានអញ្ចឹងបន្តថាចិត្តនេះកាលណាដែលចិត្តគំនិតបែបណាទង្វើនឹងវាចាទៅបែបនោះហ្នឹងសម្រាប់មនុស្សយើងអញ្ចឹងហើយបានថាការអប់រំទូលមាននៅចិត្តការអប់រំទូលមាននៅចិត្តបានដូចជាបុគ្គលដែលចាក់សោខ្លួនឯងបានហើយអាចគ្រប់គ្រងទូលមានខ្លួនឯងបានហើយយើងពេលខ្លះដោយមិនបានអប់រំចិត្តនឹងហើយយើងចេះតែបង្កើតនៅសេចក្តីទុកក្តៅក្រហាយខ្លួនឯងដល់តែក្តៅក្រហាយខ្លួនឯងមិនអស់ចិត្តបង្កសេចក្តីទុកទោសដល់អ្នកដទៃដែលនៅជុំវិញខ្លួនឯងបន្ថែមទៀតណាអញ្ចឹងយើងចំណាំមើលទៅក្នុងសង្គមគ្រួសារក្តីឬក៏ការរស់នៅជុំគ្នាក្តីបើសិនជាចិត្តនឹងមិនបានល្អមិនប្រសើរទេអាចិត្តគំនិតនឹងវាមិនបង្កបញ្ហាដល់ការរស់នៅបង្កបញ្ហាជួនកាលកូនបង្កបញ្ហាដល់ឪពុកម្តាយជួនកាលប្តីប្រពន្ធបង្កបញ្ហាដល់គ្នានឹងគ្នាជួនកាលឪពុកម្តាយបង្កបញ្ហាដល់កូនប្រុសស្រីជួនកាលវាម្យ៉ាងតាមអំណាចនៃសន្តានចិត្តហ្នឹងឯងដែលវាកើតឡើងដោយសារមិនបានអប់រំទូលមានចិត្តពេលខ្លះ
យល់តែចិត្តខ្លួនឯងធ្វើទៅតាមអារម្មណ៍ខ្លួនឯងមិនបានស្គាល់ពីអារម្មណ៍អ្នកដទៃចេះតែពោលចេះតែស្ដីតាមការដែលឃើញមិនខ្វល់ថាគេនឹងស្ដាប់បានឬក៏អត់គេយល់ឬក៏មិនយល់ឧទាហរណ៍ថាគេស្គាល់តែគោឯងនិយាយតែពីក្របីយើងអត់ដឹងថាតើគេទទួលបានឬអត់អត់ដល់តែគេទទួលមិនបានតាមអ្វីដែលយើងនិយាយយើងថាយើងទៅខឹងគេអន់ចិត្តមួម៉ៅក្តៅកាហាយណែបើសិនជាមានឋានៈជាងគេបើជាម៉ែជាឪគេវិញអាងអំណាចជាម៉ែជាឪគេជេរស្ដីកូនចៅឬក៏មើលងាយកូនចៅអញ្ចឹងទៅឬក៏បើសិនជាធ្វើម៉ែគេប្រមាថកូនចៅអញ្ចឹងទៅដោយអំណាចនៃអារម្មណ៍របស់ខ្លួនឯងវាអាក្រក់ខ្លួនឯងមិនដឹងទៅបញ្ចេញនូវអកិកម្មកិរិយាអាក្រក់ដល់ជនដទៃអាហ្នឹងអញ្ចឹងបើសិនជាប្តីជាប្រពន្ធវិញក៏បង្ហាញនូវភាពអាក្រក់ដល់អ្នកដតីចឹងទៅប្តីមានចិត្តកំណត់មិនល្អបង្ហាញនៅទៅវើលមិនល្អចំពោះប្រពន្ធចំពោះកូនអីចឹងទៅឬក៏កូនមាននៅចិត្តកំណត់មិនល្អធ្វើឲ្យឪពុកម្ដាយមានបញ្ហាអីចឹងទៅអានេះវាជាបញ្ហាមួយដែលយើងមិនបានគិតឬក៏គ្រូមិនបានយល់ល្អយល់តែកំណត់ខ្លួនឯងជាធំយល់បែបណាអារម្មណ៍បែបណាថាបែបហ្នឹងបើសិស្សមិនយល់ត្រង់ត្រូវតាមចិត្តខ្លួនឯងយល់ខឹងនឹងសិស្សអន់ចិត្តនឹងសិស្សមិនបានយល់ថាការយល់ដឹងអាចាស្រ័យរបស់មនុស្សម្នាក់ម្នាក់ប្រាជ្ញាស្មារតីវាសិតតែមានគោលដៅមានទីបំផុតអញ្ចឹងហើយអ្វីទាំងអស់នេះហើយកាលណាដែលយើងមិនមានការអប់រំទូលមានចិត្តឲ្យមានទំនន់ទេយើងប្រកាសជាដេកដួលទៅកាន់អារម្មណ៍គឺអត្ថារម្មណ៍និងអនិច្ចារម្មណ៍ហើយគណៈចិត្តណាដែលវាប្រព្រឹត្តទៅនៅក្នុងគណៈដែលសោយអារម្មណ៍ហ្នឹងតាមបញ្ញាទ្វាប្រកបដោយមនោទ្វាជាអ្នកទទួលយកចាំសោយដោយរូបសម្លេងក្លិនរសសម្ផស្សផលតពៈទាំងអស់ហ្នឹងកាលណាដែលវាប្រកបដោយអត្ថារម្មណ៍ហ្នឹងវាត្រូវចិត្តទៅអូសបាយកាក់កាយរីករាយណាស់ខ្លះញញឹមបាត់មាត់មិនចិត្តទេសបាយចិត្តប៉ុន្តែប៉ះតែមិនត្រូវចិត្តវិញមួម៉ៅក្តៅកាហាយខឹងគេខឹងឯងហៅថាឆេះឆេះគេឆេះឯងឆេះខ្លួនឯងមិនអស់ចិត្តឆេះដល់គេទៀតអាហ្នឹងឆេះដល់គេទៀតអានេះហើយជាលក្ខណៈមួយដែលយើងមិនបានអប់រំទូលមានផ្លូវចិត្តរបស់យើងឲ្យវាល្អវាប្រសើរយើងចេះតែធ្វើអ្វីបណ្ដោយទៅតាមអារម្មណ៍ចឹងហើយការអប់រំចិត្តហ្នឹងវាមានតាមលំដាប់តាមប្រភេទហ្នឹងចឹងមិនថាចិត្តរបស់ប្រតិជនហ្នឹងវាតែងតែគ្របសង្កត់ដោយអារម្មណ៍ស្រឡាញ់ស្អប់ស្អប់ស្រឡាញ់ហ្នឹងនៅវល់វល់ហ្នឹងពេលណាត្រូវចិត្តត្រូវអារម្មណ៍ទៅក៏សប្បាយទៅមិនត្រូវចិត្តមិនត្រូវអារម្មណ៍ទៅក៏ថ្នាំងថ្នាក់មួម៉ៅក្តៅកាហាយខឹងគេខឹងឯងព្រោះតែអីចង់តែឲ្យតែដូចចិត្តដូចបានចិត្តអញ្ចឹងយើងកាលណាដែលយើងយល់ទៅយើងគិតថាពេលខ្លះយើងអប់រំតែចិត្តខ្លួនយើងមិនបានផងទូលមានចិត្តខ្លួនយើងមិនបានផងយើងទៅនិយាយអីដល់ចិត្តអ្នកដទៃអញ្ចឹងយើងចេះយល់ហ่ะវាត្រង់ថាយើងមិនចេះយល់ចិត្តខ្លួនឯងហ្នឹងហើយបានតែយើងចេះតែបន្ទោសអ្នកដទៃអញ្ចេះបន្ទោសអ្នកដទៃអញ្ចោគេអាក្រក់អញ្ចេះគេអាក្រក់អញ្ចោពេលខ្លះអ្នកខ្លះអង្គុយមួយថ្ងៃមួយថ្ងៃឃើញតែគេអាក្រក់អញ្ចេះអាក្រក់អញ្ចោប៉ុន្តែខ្លួនឯងអាក្រក់អញ្ចេះអាក្រក់អញ្ចោរាល់ថ្ងៃធ្វើខុសយ៉ាងម៉េចត្រូវយ៉ាងម៉េចអត់ដដែលដឹងបាទរឿងគេវិញដឹងនោះដឹងណាចាំមិនពាក្យបុរាណពោលថាតោះគុកតោះគេតូចសោចសោតសាល់មើលទៅយល់ប៉ុនទាំងភ្នំនេះនេះអាតោះគេតូចឯងប៉ុន្តែមើលទៅយល់ប៉ុនទាំងភ្នំដល់តោះខ្លួនឯងធំជាងភ្នំបើមើលអត់ឃើញអានេះហើយជាអ្វីដែលយើងមិនបានស្គាល់ចិត្តខ្លួនឯងយើងមិនដោចិត្តទៅដោយអារម្មណ៍អ្នកដតីចឹងហើយបានព្រះសម្មាសម្ពុទ្ធព្រះអង្គលោកឲ្យយើងអប់រំចិត្តជារៀងរាល់ថ្ងៃអប់រំចិត្តឲ្យស្ងប់បាន
ឈ្មោះថាដេកជាសក់ដើរជាសក់បើចិត្តនេះវាមិនសក់ហើយគឺរស់នៅមិនសក់ទេដេកមិនសក់ដើរមិនសក់ធ្វើអ្វីក៏មិនសក់ដែរតែចិត្តហ្នឹងវាមិនសក់ហើយមានមាសមានប្រាក់ទ្រព្យសម្បត្តិបែបណាក៏ដោយក៏វាអត់សក់ដែរអត់សក់ទេព្រោះវាគ្មាននៅធរហ្នឹងជាគ្រឿងរងាប់ចិត្តវាមានតែមួម៉ៅក្តៅក្រហាយតែពីអ្នកដតីឬក៏ពីអ្នកជុំវិញខ្លួនហ្នឹងពេលខ្លះគ្មានអ្នកដែលមួម៉ៅក្តៅក្រហាយជាមួយជង្កល់មួម៉ៅតែខ្លួនឯងហ្នឹងធ្វើអញ្ចេះវាមិនដូចចុះធ្វើអញ្ចោះវាមិនដូចអញ្ចេះធ្វើវាមិនត្រូវចិត្តមិនត្រូវចិត្តចុះមិនត្រូវចិត្តឡើងគិតតែពីខឹងលិចខឹងឯកោអាហ្នឹងមិនថានេះហើយមួយថ្ងៃមួយថ្ងៃគិតតែពីវល់វល់ស្រឡាញ់សອບសອບស្រឡាញ់ដល់ហ្នឹងអត់ទៅរកសក់អីឃើញទេបញ្ហាមិនចេះចប់មិនចេះហើយអញ្ចឹងហើយបានយើងត្រូវការអប់រំចិត្តអញ្ចឹងការអប់រំចិត្តនេះហើយវាជាអាហារសម្រាប់ផ្លូវចិត្តរបស់យើងព្រោះតែយើងមិនបានយល់ពីចំណុចនៃពធរនឹងហើយបានយើងតែងតែយល់ខុសថាអពធរនឹងសម្រាប់ចាស់សម្រាប់អ្នកដែលចិត្តស្លាប់តាមពិតយើងអត់យល់ថាពធរនេះគឺមិនមែនសម្រាប់ចាស់ឬក៏សម្រាប់តែអ្នកដែលនៅវត្តឬក៏សម្រាប់តែមនុស្សប្រភេទនេះប្រភេទនោះអត់ទេគឺព្រះធម៌នេះគឺជាសភាវៈទូទៅសម្រាប់មនុស្សសត្វត្រត្រង់ប្រតិបត្តិកាលណាដែលយើងត្រត្រង់ប្រតិបត្តិទាំងអស់គ្នាវានាំមកសុខចម្រើនទាំងអស់គ្នាកាលណាដែលយើងមិននាំគ្នាត្រត្រង់មិននាំគ្នាប្រតិបត្តិវាអត់សុខអត់ចម្រើនទាំងអស់គ្នាសពថ្ងៃវាកើតទៅជាការប្រមាថច្រើនជាងសិលធម៌នៃការរស់នៅដោយភាពថ្លៃថ្នូរមនុស្សវាពោពេញទៅដោយលក្ខណៈអាក្រក់ច្រើនជាងល្អបាត់បង់នៅភាវៈកតិជាមនុស្សណាកតិជាមនុស្សគេថារស់នៅវាមាននៅសេចក្តីចម្រើនគិតអ្វីល្អធ្វើអ្វីដែលជាវិជ្ជមានច្រើនហើយយើងសពថ្ងៃកាលណាដែលយើងមិនយល់ល្អរស់នៅដូចជាសត្វតិរិឆានអញ្ចឹងភាវៈកតិរបស់សត្វតិរិឆានមានត្រឹមតែជីវិតរស់នៅត្រឹមតែប៉ុណ្ណឹងប៉ុន្តែមិនបានធ្វើអ្វីជាការចម្រើនក្នុងជីវិតរបស់ខ្លួនទេយើងមើលសត្វតិរិឆានចុះវាចេះធ្វើអីចម្រើនទេវាមានសេចក្តីចម្រើនអញ្ចឹងបានថាពីតាតេរឆានក្នុងទីនឹងសម្ដៅទៅលើកំណើតដែលមិនចម្រើនវាអត់ចម្រើនរត់ដោះតាណាទេយើងមើលសត្វសត្វធាទាំងអស់វាមិនចេះធ្វើអីទាំងអស់ដែរដែលឲ្យចម្រើនបាននោះទេបើត្រឹមតែថាគោក្របីភ្ជួររាស់ដីស្រែចម្ការក៏ពិតមែនប៉ុន្តែវាអត់មានចម្រើនទេក្រៅតែគេប្រើតែប៉ុណ្្នឹងវាអត់មានមានអ្វីចម្រើនតទៅមុខទៀតវាអត់មានយ៉ាងណាការរស់នៅកាលណាដែលយើងភ្លេចខ្លួនរបស់យើងយើងគិតទៅពីខំប្រឹងធ្វើស្រែធ្វើចម្ការខំប្រឹងរកស៊ីខំប្រឹងធ្វើការមិនបានធ្វើសេចក្តីល្អអ្វីទាំងអស់រស់នៅត្រឹមតែមកចិញ្ចឹមជីវិតមករស់មកគេអត់គិតអ្វីទាំងអស់ពេលខ្លះទៅដល់វិលុងនឹងកំណត់ពេលខ្លះទៅដូចជាសត្វតិរិឆានដែលគេថាដណ្ដើមខំគ្នាដើម្បីដណ្ដើមអាហារដណ្ដើមរស់យ៉ាងណាដល់កាលណាបាត់ភាវៈកតិជាមនុស្សបាត់នៅធម្មសញ្ញាជាមនុស្សហើយអាចិតនឹងវាបាត់បង់នៅធម្មសញ្ញាហើយវាចូលកំណត់ដេរឆានគិតតែពីកាប់សម្លាប់គ្នាដើម្បីមានបានរៀងខ្លួនទៅគេងទៅប្រវាញ់ទៅគៀបសង្កត់អ្នកដតីដើម្បីតែបានរៀងខ្លួនអ្នកណាអន្តរាយអ្នកណាទឹកភ្នែកទឹកសម្បោមិនក៏អត់ខ្វល់អត់រវល់ដោយសារតែអារឿងវាបាត់បង់នៅធម្មសញ្ញាក្នុងសណ្ឋានចិត្តហ្នឹងវាទៅជាចិត្តទេរឆានលែងស្គាល់ម៉ែលែងស្គាល់ឪលែងស្គាល់សេចក្តីល្អអាក្រក់លែងស្គាល់បន្បាបអីទាំងអស់គិតតែធ្វើម៉េចឲ្យតែក្រន់ឲ្យតែប្រសើរដូចជាសត្វអញ្ចឹងអាណាខ្លាំងអានឹងរស់អាណាខ្សោយអានឹងងាប់នឹងអញ្ចឹងបើតដើមដាក់បាយមួយចានទៅបើឆ្កែហ្នឹងវានៅ4 5ទៅអាណាខ្លាំងអានឹងស៊ីកើតអាណាខ្សោយអានឹងអត់តែប៉ុណ្្នឹងយ៉ាងណាសភាវៈនៃការរស់នៅក្នុងសង្គមមនុស្សយើងកាលណាដែលបាត់ភាវៈជាមនុស្សហ្នឹងគឺវាទៅផ្លូវហ្នឹងណាអានឹងអញ្ចឹងវាទៅជាលក្ខណៈហ្នឹងអញ្ចឹងហើយរឿងប្រធាននេះដែលយើងគប្បីយល់ក្នុងកិច្ចប្រតិបត្តិទាំងអស់គ្នា
ញ្ចឹងហើយដែរខ្ញុំកណាថ្មក្រាន់តែបើកវងកញ្ចក់បន្តិចចង់ឲ្យយល់ពីតម្លៃនៃការអប់រំទូលមានផ្លូវចិត្តឥឡូវវិលទៅលើបញ្ហាអ្នកដែលកំពុងតែជាប់នៅខ្យល់ទៅវិញខ្យល់លក្ខណៈនេះដែលបុគ្គលដែលចម្រើនក្រុមខ្យល់វែងខ្លីដែលកើតឡើងតាមសភាវៈនៃធម្មតាដែលកើតឡើងមកហើយនេះវាជាលក្ខណៈមួយដែលយើងគប្បីយល់ដឹងក្នុងវិធីសាស្ត្រនៃកិច្ចប្រតិបត្តិគឺយើងអត់ជាប់ខ្យល់ឡើងទេហើយខ្យល់ហ្នឹងក៏មិនពិបាកតឹងណែនអីច្រើនប៉ុន្មានដែរប៉ុន្តែណាស់តែយើងចម្រើនយើងមិនបានធ្វើទុកក្នុងចិត្តដោយយោនិសោមនសិការៈដោយឧបាយនៃប្រាជ្ញាដោយល្អដោយប្របីទេយើងធ្វើដល់អំណាចនៃលោភៈធ្វើដល់អំណាចនៃទោសៈធ្វើដល់អំណាចនៃមោហៈធ្វើដល់អំណាចនៃលោភៈទោសៈយ៉ាងម៉េចកិរិយាដែលចង់ប្រព្រឹត្តនៅក្នុងការកើធោដល់តែពេលយើងអង្គុយធ្វើការចម្រើនប្រតិបត្តិយើងគិតតែពីខំដកដង្ហើមមិនឈប់គិតតែពីអង្គុយដកដង្ហើមចេញដកដង្ហើមចូលគិតតែពីខំប្រឹងសពខ្យល់ដង្ហើមហ្នឹងព្រោះតែចង់បានធោះចង់ការធោះចង់ធ្វើចិត្តឲ្យវាស្ងប់ដល់តែវាមិនបានដូចចិត្តវាទៅជាជាប់ធោះជាប់ខ្យល់តឹងណែនអាហ្នឹងព្រោះអីព្រោះតែលោភៈវាខ្លាំងពេកចម្រើនខុសបច្ចេកទេសដល់តែវាខ្លាំងពេកខុសបច្ចេកទេសវាទៅការទោសៈជាបន្តមួម៉ៅក្តៅកាហាយជាតែចកចាប់ជាតែតឹងណែនវាជាតែអង្គុយយូរយូរវាទៅសំសំតទោសៈបដិខៈជាមួយនឹងឈឺបដិខៈជាមួយនឹងចុកចាប់តឹងណែនទាំងអស់ហ្នឹងវាបង្កើតទោសៈកើតឡើងមកទៅទៀតបន្ទុះសារាយមួម៉ៅក្តៅកាហាយណែចំពោះអារម្មណ៍ហ្នឹងចម្រើនដោយលក្ខណៈមោហៈមិនស្គាល់ផ្លូវថាតើផ្លូវណាក៏បីចម្រើនផ្លូវណាក៏បីលះអារម្មណ៍ណាក៏បីចម្រើនលះអត់គឺនៅវិលវល់វង្វេងអាហ្នឹងរកផ្លូវមិនចេញទេអានេះហើយដែលយើងមិនមែនថាធរនេះមិនមែនថាយើងចេះតែពីចង់ចង់តាមអំណាចចិត្តរបស់យើងយើងត្រូវយល់ដែរថាយើងគប្បីប្រតិបត្តិយ៉ាងណាអញ្ចឹងមិនថាត្រូវរៀនមានគ្រូមានអាចារ្យឲ្យត្រឹមត្រូវបើរៀនមិនបានត្រង់ត្រូវទេគឺវាទៅជាខុសផ្លូវហើយអញ្ចឹងកិច្ចប្រតិបត្តិអញ្ចឹងនៅក្នុងអាណាបាណសតិនេះត្រូវចាំនៅចំណុចនៃ3ដែលយើងគប្បីយល់ពេលល្ងាចមិញបញ្ជាក់ខ្លះខ្លះមកសាហើយចំណុចសំខាន់គឺសតិចំណុចសំខាន់គឺញាណចំណុចសំខាន់គឺខ្យល់ខ្យល់គឺបានដល់អារម្មណ៍នឹងឯងដែលយើងមិនឲ្យអារម្មណ៍នឹងវាបែកខ្ញែកទៅគិតទៅសោយអារម្មណ៍អញ្ចឹងហើយបាននៅក្នុងលក្ខណៈនៃគេហៅថាបដិបតិកម្មក្នុងលក្ខណៈនៃសមថកម្មដ្ឋានដែលយើងគប្បីចម្រើននេះគឺត្រូវតតោងយកនៅអារម្មណ៍នៅក្នុងមโนទ្វាររាវចនៈចិត្តតែម្យ៉ាងទេមិនតោងយកនៅបញ្ចទ្វារទេនៅក្នុងគណៈពេលហ្នឹងគឺត្រូវសោយអារម្មណ៍នៅក្នុងលក្ខណៈដែលប្រព្រឹត្តទៅនៅក្នុងមโนទ្វារវិធ័យចិត្តហ្នឹងគឺតោងយកអារម្មណ៍គឺកម្មដ្ឋានណាយកមកជាទីតាំងសម្រាប់អារម្មណ៍តោងចាំសោយដឹងហើយត្រូវប្រកបដោយសតិនិងញាណមានសតិនិងញាណសម្បយុត្តប្រកបព្រមជាមួយនឹងមโนទ្វារនឹងឯងมันបានតោងយកនៅបញ្ញទ្វារទេអញ្ចឹងហើយបាននៅក្នុងលក្ខណៈនៃការចម្រើននឹងគឺត្រូវឲ្យបាត់ទ្វារទាំងឡាយ5ដែលយើងហៅថាបញ្ញទ្វារនឹងដែលជាទីចិញ្ចោលឬក៏ជាច្រកជាអារម្មណ៍ដែលធ្វើឲ្យចិត្តទៅតោងទៅចាំទៅសោយដឹងទៅតាមទ្វារនីមួយនីមួយនឹងចក្ខុទ្វារសោតទ្វារឃានទ្វារជីវហទ្វារកាយទ្វារនឹងអញ្ចឹងលោកឲ្យបាត់ចោលបាត់ចោលឲ្យផ្ដាច់អារម្មណ៍កុំឲ្យវាទៅសោយតាមរូបសំឡេងក្លិនរសសម្ផស្សផលតពៈត្រូវតោងយកត្រឹមតែមโนទ្វារគណៈចិត្តណាចវណៈចិត្តក្នុងទីហ្នឹងតោងយកនៅមโนទ្វារឬវចនៈចិត្តគឺ
តោងយកបញ្ជូនចិត្តបញ្ជូនអារម្មណ៍ដោយសតិនិងញាណទៅកំណត់ដឹងសម្បយុត្តប្រកបព្រមជាមួយនឹងខ្យល់ដង្ហើមចិញ្ចូលយកមកជាទីតាំងនៃការអប់រំទូលមានផ្លូវចិត្តរបស់យើងអញ្ចឹងបានក្នុងគណៈពេលហ្នឹងក្រោយពីការលើកភ្នែនហើយដោយនិស័យសតិបាលាំងកាំងហ្នឹងគឺលើកភ្នែនពេនឡើងមកហើយឲ្យចុងកាយយ៉ាងមានកិរិយាតម្កល់កាយឲ្យត្រង់ប្រេមកខាងសតੰងបតពេធ្វាមានកិរិយាបង្អោននៅសតិស្មារតីសម្បជញ្ញៈទៅរកនៅទីតាំងនៃខ្យល់ដង្ហើមចិញ្ចូលដែលសម្ចោឡើងចុះអញ្ចឹងហើយការបង្អោនចិត្តក្នុងទីនេះគឺសំដៅទៅលើដាក់ចិត្តដាក់អារម្មណ៍ទៅកាន់ទីតាំងនៃខ្យល់សម្ចោឡើងចុះអញ្ចឹងដាក់ក្នុងទីណាជាទូទៅច្រើនតែយើងប្រើបច្ចេកទេសនៅក្នុងអនុពន្ធនាវិធីគឺកំណត់ដឹងនៅលក្ខណៈខ្យល់ដង្ហើមចិញ្ចូលនៅក្នុងទ្រូងក្នុងពោះរបស់យើងយកចិត្តទៅដាក់នៅនឹងបេះដូងចុងដង្ហើមអញ្ចឹងហើយចិត្តរបស់យើងនឹងដាក់នៅក្នុងនឹងព្រោះបន្ទប់នៃចិត្តវាថត់នៅក្នុងហតយៈវត្ថុគឺបេះដូងនឹងហើយដែលមានឈាមប្រមាណមួយទូកដែរសម្រាប់រសានៅទឹកចិត្តនឹងសម្រាប់ទទួលយកនៅអារម្មណ៍ដែលត្រូវគិតត្រូវត្រេះរិះពិចារណាអ្នកខ្លះក៏ថាចិត្តនៅនឹងខួរក្បាលណាមានអ្នកខ្លះគេប្រកែកគ្នាយកត្រូវរៀងរៀងខ្លួនណាខ្លះគេថាតួនាទីរបស់ចិត្តគឺនៅក្បាលនឹងតែហ្មងណាតែក្បាលនឹងវាមិនចេះគិតវាអត់មានខួរគិតឲ្យត្រឹមត្រូវទេតាមពិតអត់ត្រូវទេចិត្តនេះគឺស្ថិតនៅក្នុងបេះដូងគេហៅថាទឹកចិត្តហ្នឹងគឺនៅបេះដូងនេះទេខួរក្បាលនេះក្បាលនេះគេហៅថាឧបរិមកាយនេះជាការិយាល័យរបស់ចិត្តសម្រាប់ចិត្តធ្វើការងារអញ្ចឹងបន្ទប់នៃចិត្តហ្នឹងគឺនៅនឹងហតយៈដែលឡែកសម្រាប់ឧបរិមកាយកាយខាងលើនេះគឺក្បាលនេះនៅចំណុចក្បាលនេះមិនមែនជាបន្ទប់នៃចិត្តទេមិនមែនជាផ្ទះនៃចិត្តទេជាកន្លែងធ្វើការរបស់ចិត្តជាកន្លែងដែលចិត្តគប្បីគិតគប្បីត្រេះរិះគប្បីពិចារណាប៉ុន្តែកន្លែងពិតប្រកបរបស់ចិត្តគឺនៅក្នុងហតយៈវត្ថុគឺបេះដូងយើងមើលអារម្មណ៍របស់យើងកាលណាដែលទទួលអារម្មណ៍ណាដែលកើតឡើងមកតាមភ្នែកគួររន្ធត់គួរភ័យឬគួរស្លុតគួរភ័យឃើញបេះដូងវាកន្ត្រាក់ញាប់ញ័រទេព្រោះអីព្រោះចិត្តហ្នឹងវាជ្រកនៅហ្នឹងវាធ្វើឲ្យយើងស្លុតធ្វើឲ្យយើងញាប់ញ័រធ្វើឲ្យយើងភ័យភ័យនៅត្រង់ណាឃើញបុកទ្រូងបឹបបឹបបេះដូងលោតខុសចង្វាក់លោតខុសប្រកបក្តីណែអញ្ចឹងចិត្តហ្នឹងហើយវាបញ្ចេញនៅចលនាចង្វាក់បេះដូងហ្នឹងមកតាមអំណាចនៃអារម្មណ៍ដែលផ្អល់ត្រូវធ្វើឲ្យចិត្តហ្នឹងវាកម្រើកវាញាប់ញ័រដល់អំណាចនៃអារម្មណ៍តាមបញ្ញាធ្វីហ្នឹងអញ្ចឹងហើយបើកាលណាចិត្តនឹងវាទទួលសោយនៅអារម្មណ៍ជាលោភៈវាប្រកបដោយលោភៈច្រើនតាមបញ្ញាទ្វារហ្នឹងដោយតោសៈច្រើនវាធ្វើឲ្យចិត្តនឹងមួម៉ៅក្តៅក្រហាយច្រើនអញ្ចឹងទៅអាហ្នឹងអញ្ចឹងនៅក្នុងការចម្រើនហ្នឹងត្រូវបង្អោនចិត្តនៅក្នុងហតយៈវត្ថុសម្លឹងមើលដើមទ្រូងហើយត្រូវសម្រួលខ្យល់ដង្ហើមនៅគណៈពេលហ្នឹងយើងហៅថាផ្គុំខ្យល់ពាក្យថាផ្គុំខ្យល់ក្នុងទីហ្នឹងវាស្មើពាក្យថាអត់ដង្ហើមអត់ដង្ហើមហ្នឹងគឺបានន័យថាចង្វាក់នៃខ្យល់ចេញនិងចូលហ្នឹងគឺមិនឲ្យមានឡើងនិងចុះទេអាហ្នឹងយើងប្រើពាក្យបច្ចេកទេសថាផ្គុំខ្យល់ឲ្យវាខ្យល់ចេញនិងចូលហ្នឹងគឺឲ្យវាចូលគ្នានៅនឹងមួយកន្លែងមិនឲ្យមានចេញនិងចូលទេដែលយើងហៅថាអត់ដង្ហើមនោះហើយមិនមែនអត់តាល់តែដាច់ខ្យល់នោះទេគឺការអត់ដង្ហើមផ្គុំខ្យល់ដំបងបន្តិចមកហ្នឹងគឺធ្វើឲ្យអារម្មណ៍ហ្នឹងខ្យល់នឹងវាថប់ទៅធ្វើឲ្យអារម្មណ៍នឹងវាទៅទទួលសោយដឹងនៅខ្យល់ថប់នឹងបានយើងចាប់ផ្ដើមប្រឡែងខ្យល់នឹងដកខ្យល់ដង្ហើមពីដើមទ្រូងនឹងឡើងទៅលើ
ដកហ្នឹងមិនមែនដកដោយលក្ខណៈបង្ខំប្រឹងហួសហេតុអត់ទេគឺធ្វើការព្យាយាមសម្រួលចលនាខ្យល់ហ្នឹងធ្វើម៉េចឲ្យជាមជ្ឈមាបដិបទាມັນដើរអំណាចផ្លូវនៃកិច្ចបដិបត្តិព្រោះផ្លូវវាមាន3កាមសុខលិកានិយោគផ្លូវអត្តកលមដ្ឋាននិយោគផ្លូវមជ្ឈមាបដិបទាអញ្ចឹងផ្លូវទាំង2នេះកាលណាដែលយើងដើរខុសតំណងផ្លូវទាំង3ហ្នឹងឯងកាលណាដែលយើងដើរជ្រុះទៅកាន់ផ្លូវកាមសុខលិកានិយោគៈធ្វើនៅការពេញចិត្តឲ្យតែកើតឲ្យតែបានព្យាយាមហួសហេតុហួសប្រមាណដោយភាពលោភលន់គឺលោភៈព្យាយាមដោយលក្ខណៈជាអត្តកលមដ្ឋាននិយោគៈធ្វើឲ្យតែកាយលំបាកយើងមិនបានប្រតិបត្តិត្រូវបច្ចេកទេសធ្វើកាយធ្វើទុកបុកម្នេញជ្រុលហួសហេតុខ្លះរហូតដល់តែបង្អត់អាហារខ្លួនឯងអីចឹងទៅដើម្បីធ្វើឲ្យកាយនឹងពិបាកអីចឹងទៅដូចពួកលទ្ធិនិក្រណនេរថៃទៅនៅហាលថ្ងៃហាលភ្លើងដើម្បីឆ្អើកាយនឹងឲ្យរីងស្ងួតនៅកលេសតាមពិតកលេសវានៅក្នុងចិត្តយើងអត់យល់ទៅដុតកម្លោចកាយទៅទេធ្វើបាបកាយទៅវិញអាហ្នឹងវាអត់ត្រូវវាអត់ត្រូវអញ្ចឹងហើយចំណុចហ្នឹងយើងត្រូវដើរផ្លូវកណ្ដាលអញ្ចឹងលក្ខណៈនៃខ្យល់ដែលយើងចម្រើនហ្នឹងក៏ត្រូវទៅលក្ខណៈកណ្ដាលគឺមិនតឹងពេកមិនធូរពេកមិនលឿនពេកមិនញាប់ពេកជាលក្ខណៈស្មើឡើងស្មើចុះអានេះជាលក្ខណៈបច្ចេកទេសនៃភាពនៃការចម្រើនខ្យល់បណ្ដាខ្យល់ដល់ត្រង់ចំណុចទាំងអស់ហ្នឹងយោគីវចរជាច្រើន 90% អត់យល់ទេដឹងតែលក្ខណៈត្រឹមតែទ្រឹស្ដីយោមកសោតទីខាំងវាអសសានតោទីខាំងវាអសសាមៃទេពជានីតិទីខាំងវាបសសានតោទីខាំងវាបសសាមៃទេពជានីតិឬក៏រះសាំងវាបសសានតោរះសាំងវាបសសាមៃទេពជានីតិជាអេពីសូតមកអាត្មាអញរលឹកចោលដង្ហើមចេញវិញដឹងចូលវិញដឹងចਿੰញខ្លីដឹងចូលខ្លីដឹងជាតែពីសូតតាមតែបញ្ញត្តិទេធោះតាមតែលក្ខណៈបរិយតិយើងមិនបានស៊ីចម្រើក្នុងលក្ខណៈបដិបតិកម្មយើងដើរទៅតាមតែប្លង់ទេសនាកម្មដឹងតែដកដង្ហើមចេញវិញដឹងអាត្មាអញដឹងដកដង្ហើមចេញវិញដឹងហើយដកចូលមកវិញដឹងដង្ហើមចេញវិញដឹងដឹងតែប៉ុណ្ណឹងប៉ុន្តែវិធីសាស្ត្រនៃលក្ខណៈបណ្ដាខ្យល់ចម្រើនខ្យល់ជាលក្ខណៈត្រូវបែបណាយើងអត់យល់អាត្រង់ហ្នឹងហើយបានថាលក្ខណៈនៃកិច្ចប្រតិបត្តិក្នុងពុទ្ធសាសនាវាមានជាទេសនាកម្មោនិងបដិបតិកម្មោទេសនាកម្មោគឺជាការសំដែងបញ្យលបង្ហាញប្រាប់ប៉ុន្តែដល់បដិបតិកម្មោជាលក្ខណៈប៉លត្រូវសភាវៈពិតវាមានលក្ខណៈវិសេសច្រើនជាងទេសនាកម្មោណាត្រង់ហ្នឹងហើយដែលយើងគប្បីស្វែងយល់ឲ្យច្បាស់អញ្ចឹងត្រង់ហ្នឹងគឺលក្ខណៈនៃខ្យល់មិនមែនអង្គុយតែដកទេដូចលោកយាយខ្លះរៀន4 5ឆ្នាំហើយអត់ឃើញតាណាគេថាខិននៅហ្នឹងអត់ឃើញបានសភាវៈធរកើតធរកើតតែធរមួយគឺធរវេទនាហ្នឹងហ្មងគិតតែពីឈឺគិតតែពីចុកអូជុំកាលជួបគ្នាអ្នកបដិបត្តិធម៌ដូចគ្នាគិតទៅពីត្អូញដាក់គ្នាអើយគ្មានទៅឯណាមកឯណីអង្គុយថ្ងៃណាក៏ចុកអង្គុយថ្ងៃណាក៏វេទនាចង់ងាប់ចង់រស់យូរយូរមិនដឹងទៅឯណាមកឯណីអាហ្នឹងហើយគឺចម្រើនក្រិនធម៌វាមិនទៅមុខព្រោះអីយើងមិនស្គាល់បច្ចេកទេសនៃការបដិបត្តិអង្គុយភ្នែនណាគិតទៅពីអង្គុយដកខ្យល់សក់ខ្យល់ចេញវិញដឹងចូលវិញដឹងគិតទៅពីអង្គុយទាញខ្យល់បង្ខំខ្យល់វាអត់ត្រូវអាហ្នឹងហើយជាការដែលយើងខ្វះនៅបច្ចេកទេសអញ្ចឹងខ្យល់ហ្នឹងវាជាសភាវៈមួយដែលកើតរលត់ខ្លួនវាក្រាន់តែលក្ខណៈដំបូងយើងបណ្ដាលខ្យល់ហ្នឹងឲ្យស្មើឡើងស្មើចុះ10ទៅ20ដង្ហើមឬក៏30ដង្ហើមតាមដែលលក្ខណៈនៃខ្យល់យើងស្រួលស្មើឡើងស្មើចុះល្អហើយយើងបណ្ដោយខ្យល់ហ្នឹងឲ្យឡើងចុះខ្លួនវាយើងមានងារត្រឹមតែលក្ខណៈគេថាសតិនិងញាណ
ត្រឹមតែរលឹកត្រឹមតែដឹងនៅលក្ខណៈឬក៏ចលនានៃការប្រព្រឹត្តឡើងចុះរបស់ខ្យល់ប៉ុណ្ណឹងវាកើតយ៉ាងម៉េចវាឡើងយ៉ាងម៉េចឲ្យឡើងតាមដំណើរសភាវៈរបស់វាធម្មតាចេះតែតាមយូរយូរសភាវៈហ្នឹងវាដូរទៅធម្មតាទៅខ្លីទៅខ្លីធម្មតាទៅខ្លីក៏យើងអ្នកខ្លះអត់យល់គិតតែពីអង្គុយដកទៀតហ៎ហេម៉េចពីវែងទៅខ្លីគិតតែពីដកចេញដកចូលខំផងទៀតដល់អញ្ចឹងតាំងវេទនាកើតចុកចាប់តាំងណែដល់អញ្ចឹងហើយវាអត់ទៅមុខរួចនៅតែចុកនៅតែឈឺយូរយូរសន្សំតែអារម្មណ៍នៃទោមនស្សចង្អៀតចង្អល់ពិបាកធុញទ្រាន់ចំពោះចិត្តហ្នឹងចំពោះវេទនាហ្នឹងដែលបង្កើតឡើងអញ្ចឹងហើយអ្វីទាំងអស់នេះវាមកតែពីយើងអត់បានយល់នឹងឯងពីចំណុចនៃកិច្ចប្រតិបត្តិអញ្ចឹងហើយខ្យល់ហ្នឹងបណ្ដោយឲ្យវាកើតឡើងចុះធម្មតាយើងមិនបង្ខំយើងមិនទប់តែយើងចម្រើនទៅខ្យល់ហ្នឹងវាឡើងចុះស្រួលរបស់វាក្នុងកោណចកាយធម្មតាយើងអត់មានប្របាអីទេវេទនាចុកចាប់បន្តិចបន្តួចក៏ស្ងប់រលត់ទៅខ្យល់ស្ងប់ខ្យល់អត់ទៅប៉ុន្តែយើងអត់យល់នឹងហើយយើងចម្រើនដល់អំណាចនៃលោភៈដើរខុសផ្លូវខុសផ្លូវមជ្ឈមាបដិបទាដល់ទៅយូរយូរអត់មានគ្រូអាចារ្យសម្រាប់ណែនាំទៀតទៅយូរយូរសន្សំតែវេទនាវេទនារំយកមកជាទីតាំងនៃសតិសម្រាប់រលឹកទៅវិញអញ្ចឹងហើយបានអ្នកខ្លះដល់តែវារលឹកខ្លាំងពេកទៅឲ្យតែលើកភ្នែនឡើងឈឺលើកភ្នែនឡើងចុកពេលខ្លះមិនទាន់លើកភ្នែនផងគ្រាន់តែគិតទៅចុកគិតទៅឈឺអាហ្នឹងឯងគេថាលក្ខណៈអ្នកជាប់ខ្យល់ណែគិតក្បាលតាំងក្បាលគិតដៃឈឺដៃគិតជើងគឺឈឺជើងគិតដង្ហើមណែនទ្រូងអាហ្នឹងឯងគេថាអ្នកជាប់ខ្យល់អាហ្នឹងគឺចម្រើនខុសបច្ចេកទេសអញ្ចឹងហើយចំណុចហ្នឹងហើយដែលយើងគេថាមិនបានប្រព្រឹត្តត្រឹមត្រូវហើយដល់តែពេលហ្នឹងហើយជាប់ហើយមិនបាច់ទៅរកពេទ្យណាទេគ្មានឃើញជំងឺគ្មានឃើញរោគអីទេមានតែវិធីនៃការចម្រើនដោះវាចេញឲ្យស្ងប់រម្ងាប់ទៅយើងមិនបាច់ភ័យមិនបាច់ព្រួយអីទេសំខាន់យើងស្គាល់ពីបច្ចេកទេសវិធីសាស្ត្រអញ្ចឹងខ្យល់ហ្នឹងយើងកុំចម្រើនបង្ខំកុំបណ្ដោយហើយកុំប្រឹងកុំតុបអ្នកដែលចម្រើនជាប់ខ្យល់ភាកច្រើនគឺប្រឹងនឹងឯងប្រឹងបញ្ជាខ្យល់ឲ្យធ្លាយឲ្យរបូតឲ្យស្ងប់ដល់វាមិនស្ងប់ទៅវានៅជាប់នឹងអ្នកខ្លះជាប់ណែនក្បាលអ្នកខ្លះពេលខ្លះដែលនៅជាប់ជើងពេលខ្លះទៅកំពុងអង្គុយអង្គុយខ្យល់កំពុងតែចម្រើនកាត់ឡើងក្រុមខ្យល់ទី3សាបកាយបដិសង្វេទីអង្គុយអង្គុយឈឺពេកពិបាកចម្រើនពិបាកអប់រំទូលមានចិត្តឬក៏វាចុកចាប់ពេកទៅអារម្មណ៍នឹងវារលត់ទៅភ្លេចគិតខ្យល់ចេញចូលទៅគិតរឿងឈឺដល់ឈឺយូរពិបាកធំពេកដាក់ចុះមកដល់ដាក់ចុះមកយើងមិនបានសម្រួលខ្យល់នឹងឲ្យល្អវានៅជាប់ជើងនៅជាប់តឹងជើងណែនជើងនឹងទៅហើយវិធីសាស្ត្រនៃការចម្រើនអាណាបាមុនដាក់ចុះគេមិនមែនត្រូវដាក់ភ្លាមអត់ទេគឺត្រូវមុននឹងដាក់ចុះលាភ្នែនលាដៃជើងមកធម្មតាត្រូវសម្រួលខ្យល់នឹងឲ្យស្មើឡើងស្មើចុះឲ្យសាយភាយពេញកាយហើយទើបគេដាក់ចុះមកដល់យើងអត់យល់ត្រូវដាក់ភ្នែនលាភ្នែនព្រឹបត្រូវឈប់ភ្លាមកវ៉ាត់កិច្ចបដិបត្តិនឹងចោលភ្លាមអញ្ចឹងហើយបានខ្យល់ឲ្យវាចង្វាក់ដូចម៉ាស៊ីនអញ្ចឹងវាកំពុងតែឆេះជាប់វិលញាប់យើងទៅបង្អាក់វាកដាលទីវាទៅគាំងដល់ហ្នឹងគាំងពេលខ្លះវាអាចទៅជីខូចអាហ្នឹងយើងនិយាយពីគ្រឿងចាក់ដល់យើងនិយាយពីខ្យល់ហ្នឹងក៏ចឹងវាកំពុងតែចម្រើនកំពុងតែកាត់ឡើងយើងមិនបានប្រើបច្ចេកទេសឲ្យល្អយើងទៅបង្អាក់ឈប់កដាលទីចឹងហើយបើវានៅតែជាប់ពីនេះជាប់ពីនោះតាំងឯនេះតាំងឯនោះអាហ្នឹងមកពីយើងចម្រើនខុសបច្ចេកទេសអញ្ចឹងចម្រើនលោកអនុពុទ្ធបរិស័ទប្រកាសណាគ្រប់ព្រះអង្គហើយជាពិសេសអ្នកដែលកំពុងតែជាប់ខ្យល់ហ្នឹងដែលបានស្ដាប់ហើយសូមមេត្តាជ្រាបហើយសូមដោះចិត្តចេញមកកុំគិតពីចុកចាប់កុំគិតពីតឹងណែនហើយកុំបង្ខំកុំប្រឹងកុំទប់ខ្យល់ហ្នឹងបណ្ដោយឲ្យវាឡើងចុះធម្មតាវាកើតយ៉ាងណារលត់យ៉ាងនោះតាមអំណាចសភាវៈរបស់វាធម្មតា
សំខាន់គឺសតិស្មារតីរបស់យើងកំណត់ដឹងតែលក្ខណៈខ្យល់ដង្ហើមចេញនឹងចូលតែម្យ៉ាងប៉ុណ្ណឹងទៅយូរយូរវាបាត់វាស្ងប់ទៅហើយនឹងលក្ខណៈនៃវិធីសាស្ត្រនៃការអប់រំចម្រើននឹងនឹងប្រកេនបន្ថែមប៉ុណ្ណឹងមួយទៀតបន្តទៅកាន់លក្ខណៈនៃពីថ្ងៃសប្តាហ៍មុនតាមខ្ញុំកណាអាត្មាបានស្ដាប់សំណួរពីសប្តាហ៍មុននិយាយពីឈានឃើញថាប៉ុន្មានសប្តាហ៍មុននិយាយពីឈានច្រើនអ្នកសួរហ្នឹងគឺចង់ដឹងពីលក្ខណៈឈានហើយមួយទៀតក៏ដូចជាបាសកទួតថៃខាងតកែវហ្នឹងក៏បានសួរដែរឃើញថាមានការចូលរួមដោះស្រាយខ្លះខ្លះនិងសាកសួរខ្លះខ្លះហើយគណៈពេលនេះខ្ញុំគណៈអាត្មាចង់បន្ថែមកន្លែងហ្នឹងបន្តិចនៅក្នុងកុសលធម៌អំណាចនៃកុសលធម៌ទាំង4ដែលមានកាមាវចរៈកុសលរូបាវចរៈកុសលអរូបាវចរៈកុសលនិងលោកុត្តរៈកុសលពុទ្ធព្រះអង្គលោកសម្ដែងញែកច្បាស់ណាស់កុសលធម៌ហ្នឹងខ្លាចតែយើងមិនច្បាស់សិក្សាមិនយល់ប្រតិបត្តិមិនត្រូវខ្លួនយើងនេះប៉ុន្តែពុទ្ធព្រះអង្គលោកញែកធម៌ហ្នឹងជាចំណែកជាលក្ខណៈច្បាស់ណាស់កិច្ចនីមួយនីមួយនៅក្នុងលក្ខណៈនៃកាមាវចរៈកុសលជាលក្ខណៈបែបណារូបាវចរៈកុសលចិត្តនឹងវាជាលក្ខណៈបែបណាហើយអរូបាវចរៈកុសលចិត្តនឹងវាជាលក្ខណៈបែបណាគឺព្រះអង្គលោកញែកច្បាស់ណាស់នៅក្នុងលក្ខណៈនៃកិច្ចប្រតិបត្តិនៅក្នុងកាមាវចរៈកុសលចិត្តជាចិត្តទូទៅសម្រាប់បុត្រជនដែលយើងតែងតែមានតែងតែពាល់ត្រូវកាមាវចរៈកុសលដែលជាកុសលចិត្តអន្តោលទៅជាប់ចម្ពាក់នៅក្នុងកាមារម្មណ៍កាមារម្មណ៍មកជាទីតាំងកុសលធម៌នឹងវាតែងតែវិលវល់ប្រែប្រួលម្ដងរីករាយម្ដងសោមនស្សម្ដងទោមនស្សចឹងទៅវាជាលក្ខណៈចិត្តមួយនៅក្នុងសោមនស្សលែងឡំទៅដោយទោមនស្សចិត្តនឹងវាមានលក្ខណៈគេហៅថាសុខទុក្ខទុក្ខសុខមិនទៀងមិនទាត់មិនថត់ថេរនោះទេព្រោះកាមារម្មណ៍ដែលវាជាប់ចម្ពាក់កាលណាវាមិនដូចចិត្តមិនដូចអារម្មណ៍វាទៅជាកើតទុក្ខទៅជាកើតនៅភាពអកុសលមកវិញទៅអញ្ចឹងហើយកាមាវចរៈកុសលมันនិយាយច្រើននេះចង់និយាយថាកាមាវចរៈកុសលកើតឡើងព្រោះអាស្រ័យនៃការបំពេញនៅបញ្ញកិរិយាវត្ថុទាំង10ហើយបើនិយាយអំពីកិច្ចបដិបត្តិកាមាវចរៈកុសលចិត្តនេះក៏កើតនៅក្នុងសមថកិច្ចទាំង40ដែរប៉ុន្តែចែកជាអារម្មណ៍នៅក្នុងនឹងព្រះអង្គលោកបានញែកដល់អំណាចនៃគណៈចវណៈចិត្តដែលប្រព្រឹត្តទៅទាំង7គណៈនោះលោកញែកចែកជាលក្ខណៈកុសលចិត្តនឹងច្បាស់ណាស់នៅក្នុងចវណៈចិត្តទាំង7គណៈដែលកើតឡើងដែលមានបរកម្មចវណៈឧបចារៈចវណៈអនុលោមចវណៈក៏ដូចជាគោត្រភូចវណៈក៏ដូចជាមគ្គចិត្តផលចិត្តដែលកើតតាមគណៈនីមួយនីមួយហ្នឹងគឺញែកតាមប្រភេទនៃកិច្ចបដិបត្តិហ្នឹងច្បាស់ណាស់អញ្ចឹងបើយើងនិយាយពីការចម្រើនអាណាបាណសតិប្រមាណពេលដូចជាសល់តែ12នាទីទេទើបបរិយាយបន្តិចងាកទៅដល់ម៉ោងចិត្តដល់ទៀតហើយប៉ុន្តែនឹងព្យាយាមនឹងសង្ខេបបង្រួញនៅចំណុចសំខាន់សំខាន់ដើម្បីប្រកេននិងដោះស្រាយឲ្យដាច់ពីបញ្ហាកុសលទាំងអស់ហ្នឹងនឹងសម្បយុទ្ធប្រកបព្រមជាមួយនឹងកិច្ចបដិបត្តិនៅក្នុងការចម្រើនអាណាបាណសតិគណៈនៃចិត្តដែលតោងឡើងដល់គណៈចិត្តទី3ជាលក្ខណៈ
អនុលោមចវនៈឬក៏ហៅថាអនុលោមអជីវនចិត្តហ្នឹងដែលវាកើតឡើងត្រឹមខណៈហ្នឹងគឺខណៈចិត្តហ្នឹងសន្តមត់ត្រឹមជាលក្ខណៈកាមាវចរៈកុសលចិត្តខណៈចិត្តហ្នឹងម្យ៉ាងទៀតនៅក្នុងលក្ខណៈនៃឈានទៅវិញខណៈចិត្តនៃឈានដែលកើតឡើងត្រឹមឧបចារឈានឧបចារឈានចិត្តដែលកើតឡើងក្នុងសម័យណាសម័យកាលនោះគឺកាមាវចរៈកុសលចិត្តរមែងប្រព្រឹត្តកើតឡើងប្រកបកើតឡើងប្រកបនៅក្នុងខណៈហ្នឹងនឹងលំដាប់នៃកាមាវចរៈកុសលបើយើងនិយាយពីខ្យល់ដែលយើងចម្រើនគឺខ្យល់អនាបាដែលកើតឡើងនៅក្នុងលក្ខណៈនៃឧបចារឈានដែលកើតឡើងត្រឹមតែស្ងប់បើយើងនិយាយពីការលះកិលេសវិញវាបានតែជាតតាំងគបហានលះបានមួយគណៈមួយគណៈហ្នឹងហើយគេហៅថាជាលំដាប់នៃកុសលធម៌ថ្នាក់កាមាវចរៈកុសលអ្នកដែលបានយល់សិក្សាពីច្បាប់និងអ្នកដែលបានស្រាវជ្រាវគម្ពីរនៃការក្រំតែលឺប៉ុណ្ណឹងនឹងអាចយល់នៅក្នុងកិច្ចប្រតិបត្តិហ្នឹងហើយថាអាត្មាអាចដល់កន្លែងណាហើយដល់កុសលធម៌ថ្នាក់ណាហើយដោយឡែកកុសលធម៌ថ្នាក់កាមាវចរៈកុសលនេះគឺយើងបំពេញភាវនាក៏អាចកើតឡើងឬក៏យើងមិនបំពេញភាវនាធ្វើត្រឹមទានសិលធម្មតាក៏កើតឡើងដែររឿងកាមាវចរៈកុសលដោយឡែកកុសលធម៌ថ្នាក់ខាងលើរូបាវចរៈកុសលដែលផ្ដោតទៅលើរូបាវចរៈកុសលចិត្តដែលកើតឡើងដោយអំណាចនៃឈានចិត្តឈានចិត្តនេះគឺมันបានតោងយកនៅអារម្មណ៍ដតីណាទេគឺតោងយកនៅក្នុងមโนទ្វាររាវវិថីចិត្តចិត្តហ្នឹងគឺតោងយកអារម្មណ៍នៅក្នុងមโนទ្វារតែម្យ៉ាងដែលមានត្រឹមតែសតិនិងញាណប្រកបព្រមតែប៉ុណ្ណោះហើយរូបាវចរៈកុសលនេះគឺកើតឡើងដោយអំណាចនៃសមាធិចិត្តដែលប្រព្រឹត្តឡើងនៅក្នុងការចម្រើននៅសមថារម្មណ៍ណាសមថារម្មណ៍គឺអារម្មណ៍នៅក្នុងសមថៈជាកិច្ចតែម្យ៉ាងប៉ុណ្ណោះมันអាចកើតឡើងដោយអំណាចវិធីសាស្ត្រដតីណាបានក្រៅតែអំពីសមថារម្មណ៍នោះទេការតោងយកអារម្មណ៍គឺសមថៈយកមកជាទីតាំងសម្រាប់ការអប់រំទើបរូបាវចរៈកុសលចិត្តនឹងកើតឡើងបានរូបាវចរៈកុសលចិត្តដែលកើតឡើងបានក្នុងសម័យដែលចិត្តបានតោងឡើងនៅក្នុងអបបនាសមាធិអបបនាសមាធិកើតឡើងក្នុងសម័យណាក្នុងសម័យនោះរូបាវចរៈកុសលចិត្តរមែងកើតឡើងហើយអំណាចនៃអបបនាសមាធិកើតឡើងគឺរាប់ពីបឋមឈានចិត្តកើតឡើងបឋមឈានទុតិយឈានតតិយឈាននិងចតតិឈាននិងបញ្ចមឈានឈានទាំង5ដែលកើតឡើងនេះគឺជាអំណាចនៃអបបនាសមាធិដែលកើតឡើងពីការបដិបត្តិក្នុងសមថកិច្ចនៅក្នុងការចម្រើនបើយើងនិយាយពីចវនៈកិច្ចដែលកើតឡើងមករាប់បន្តអំពីអនុលោមចវនៈមកដល់គោត្រភូឡើងមកបន្តមកកុសលធម៌នឹងវាកើតឡើងហើយគោត្រភូចិត្តនឹងវានៅចន្លោះនៅចន្លោះបឋជនកោតនិងអរិយកោតយើងឡើងបង្ហោះពីគោត្រភូចិត្តមកទៀតមកវាឡើងមកកាន់មគ្គចិត្តដែលចូលទៅកាន់កុសលចិត្តដែលឈ្មោះទៅកាន់ដំណើរនៃអរិយកោតអញ្ចឹងនៅក្នុងលក្ខណៈនៃការប្រតិបត្តិកុសលធម៌ដែលដេញឡើងតាមគណៈចិត្តហ្នឹងវាឡើងទៅដល់លោកកតរៈកុសលជាទីបំផុតនៅក្នុងកិរិយាចម្រើនបន្តនៅវិបស្សនាបញ្ញាជាលក្ខណៈនៃការកម្ចាត់បង់នៅអកុសលចិត្តហ្នឹងឲ្យដាច់ទៅជាសមុឆេទបាហានគណៈចិត្តដែលលះកិលេសជាតទាំងកិបាហានវាថិតនៅជាវិខំបណបាហានកិលេសដែលលះនៅក្នុងវិខំបណបាហានហ្នឹងគឺជាលក្ខណៈនៃអបបនាសមាធិអបបនាសមាធិហ្នឹងបើយើងពោលពីកុសលចិត្តវាថ្នាក់រូបាវចរៈកុសលចិត្ត
និងអរូបាវចរៈកុសលចិត្តតែតោងឡើងគ្រប់សង្កត់នៅកិលេសជានិវរណធម៌ទាំង5មកដែលជាកាមឆានតៈជាបាតៈថៃធមិទ្ធិអតិចៈកុកចៈនិងវិជ័យកិឆានដល់អំណាចឈានចិត្តដែលកើតឡើងនឹងរូបវិជានិងអរូបវិជានឹងអំណាចឈានទាំងអស់ហ្នឹងគឺកើតឡើងនៅក្នុងសមថារម្មធ្វើឲ្យអារម្មណ៍ស្ងប់គ្រប់សង្កត់ត្រឹមតែនិវរណធម៌ទាំង5ជាបរិយត្តានកិលេសហើយបើយើងពោលអំពីកិលេសដែលយើងគ្រប់សង្កត់ហ្នឹងបានត្រឹមតែជាវិខ្យមបណ្ឌបហានកុសលធម៌រូបាវចរៈកុសលហ្នឹងហើយបើយើងចង់បន្តឲ្យដាច់ទៅជាសមុចេតបហានយើងចូលទៅកាន់វិបស្សនាបញ្ញាជាបន្តទៅទៀតទើបលក្ខណៈហ្នឹងគឺវាចូលទៅដល់លក្ខណៈនៃការកម្ចាត់បងនៅកិលេសឲ្យដាច់ថ្មោលទៅជាសមុចេតបហានបាននេះជាលក្ខណៈនៃផ្លូវប្រតិបត្តិសម្រាប់បរិយាយប្រគេននឹងជូនដល់ប្រកាណពុទ្ធបរិស័ទព្រោះគណៈចិត្តដែលកើតឡើងនៅក្នុងឈានចិត្តដែលមានវិតកៈវិចារៈបៃតិសុខៈអេកកតាវាចូលទៅគ្រប់សង្កត់នៅក្នុងសម័យនឹងលោកប្រៀបថាបើយើងនិយាយពីចវនៈចិត្តលោកប្រៀបថាគោត្រភូចិត្តដែលកើតឡើងក្នុងសម័យបន្ទាប់អំពីអនុលោមចវនៈគណៈនឹងលោកប្រៀបដូចជាបុគ្គលបរោះដែលបានសម្លឹងឃើញនៅដួងនៃព្រះច័ន្ទដែលមានពន្លឺប៉ុន្តែមិនបានឃើញពន្លឺព្រះច័ន្ទនឹងផុតស្រឡះអំពីពពកនៅឡើយទេនៅពេលណាគោត្រភូជវនៈកើតឡើងលោកប្រៀបដូចជាលក្ខណៈដែលបុគ្គលដែលមាននៅលក្ខណៈឃើញធ្លុះដួងព្រះច័ន្ទភ្លឺស្រឡះផុតចាកពពកយ៉ាងណាសន្តានចិត្តរបស់យោគីវិចរទាំងឡាយដែលបានប្រតិបត្តិញាំងចិត្តឲ្យផុតស្រឡះចាកអាសវៈជាវិខ្យមបណ្ឌបហានក្តីដែលយើងនិយាយពីប្រភេទកិលេសទាំង3ជាលក្ខណៈតកមៈកិលេសក្រោតគ្រាតាមផ្លូវកាយវិចាបរិយត្តឋានកិលេសដែលរារាំងផ្លូវចិត្តមិនឲ្យស្អាតមិនឲ្យបរិសុទ្ធមិនឲ្យមានពលឺប្រៀបដូចជាព្រះច័ន្ទចិត្តរបស់យើងនឹងលោកប្រៀបដូចជាព្រះច័ន្ទពេញវងកាលណាដែលចិត្តនឹងវាគ្របសង្កត់ដោយនិវរណធម៌ទាំង5ហើយលោកប្រៀបថាចិត្តនោះប្រៀបដូចជាបុគ្គលដែលមានមន្ទិលដូចជាព្រះច័ន្ទព្រះអាទិត្យដែលត្រូវពពកខ្មៅបាត់បាំងយ៉ាងណាចិត្តរបស់បុគ្គលដែលមាននៅនិវរណធម៌ទាំងឡាយជាគ្រឿងរំរិតគឺចិត្តនោះរមែងបាត់បាំងចិត្តរបស់បុគ្គលនោះមិនឲ្យបំពេញកុសលធម៌មិនឲ្យទម្លុះទៅកាន់កុសលធម៌រូបាវចរៈកុសលអរូបាវចរៈកុសលឬក៏លោកុត្តរៈកុសលចិត្តបានទេដោយឡែកសម្រាប់បុគ្គលកាមាវចរៈកុសលគឺនៅនិវរណធម៌ទាំង5គឺនៅគ្រប់សង្កត់នៅឡើយឡើងមកដល់រូបាវចរៈកុសលអរូបាវចរៈកុសលទើបនិវរណធម៌ហ្នឹងវាត្រោមចុះរហូតយើងចូលទៅកាន់វិបស្សនាបញ្ញាទើបកំចាត់បងដាច់ទៅជាសមុឆេតបហានដល់នៅត្រើយគឺព្រះនិព្វានទៅបានដោយយោងទៅលើពេលវេលាសម្រាប់បរិយាយធម៌នេះមានភាពចម្រើនច្រើនប៉ុន្តែដោយយោងទៅលើពេលវេលាដល់ទីបញ្ចប់ផងហើយថ្ងៃនេះដូចជាមិនបានទទួលប្រព័ន្ធទូរស័ព្ទកណ្ដាលពុទ្ធបរិស័ទទេដោយសារថាសំណួរនេះវាមានលក្ខណៈចម្រើនហើយការបរិយាយនេះมันអាចសង្ខេបត្រឹមតិចតួចបាននេះគឺត្រូវបញ្យលឲ្យមានលក្ខណៈទូលាយបន្តិចទើបអ្នកដែលប្រតិបត្តិនឹងងាយយល់នៅក្នុងកិច្ចប្រតិបត្តិនៅមានលក្ខណៈពិសេសច្រើននៅក្នុងកិច្ចនឹងទៀតប៉ុន្តែដោយពេលវេលាមិនអំណោយផលសម្រាប់ការបរិយាយប្រគេននឹងជូនដល់ប្រកាណាពុទ្ធបរិស័ទទេខ្ញុំប្រកាណាអាត្មាភាពសូមបញ្ចប់ប៉ុណ្ណេះចុះបើមានឱកាសថ្ងៃអាទិត្យក្រោយខ្ញុំកណាអាត្មានឹងបន្តនៅបញ្ហាកិច្ចប្រតិបត្តិសំខាន់បន្តទៅទៀតហើយ
គណៈពេលនេះនឹងប្រគល់កម្មវិធីដល់ប្រកាណាព្រះអង្គលីលីមដើម្បីបានអាននៅនាមសពរស់ពុទ្ធបរិស័ទស្រីប្រុសទាំងអស់ដែលបានចូលរួមត្រត្រង់នៅសម្លេងពធវិបស្សនាក៏ដូចជាសូមថ្លែងអំណរគុណចំពោះបាសិកាជុងកំលៀងហើយបាសិកាគង់ជីវីផងដែរដែលបានចូលរួមចំណែកក្នុងការត្រត្រង់សម្លេងវិបស្សនាសូមក៏ដូចជាពុទ្ធបរិស័ទតាមបណ្ដាខេត្តមួយចំនួនខាងតកែវក្ដីក៏ដូចជាពុទ្ធមណ្ឌលដែលមានសិលវតីសិផារ៉ុនព្រមទាំងពុទ្ធបរិស័ទក៏ដូចជាមណ្ឌលវិបស្សនាទរៈព្រមដែនកំសំណរដែលបានត្រត្រង់នៅកម្មវិធីអប់រំចិត្តបែបវិបស្សនាឲ្យដំណើរការរហូតមកទល់គណៈពេលនេះក៏សូមបន់កសលទាំងអម្បាម៉ានប្រគេនជូនប្រកណ្ណាពុទ្ធបរិស័ទទាំងអស់សូមឲ្យជាអ្នកបរិបូរដោយប្រាជ្ញាសមាធិហើយសូមឲ្យជាអ្នកជួបតែជនសប្បុរសប្រព្រឹត្តនៅក្នុងផ្លូវត្រង់ត្រូវល្អរហូតដល់ទីបំផុតទុកគឺព្រះនិព្វានគ្រប់អង្គគ្រប់គ្នាកំបីគ្រៀតខ្លាចជាបការៈដល់ទីឡើយគណៈពេលនេះខ្ញុំប្រកាសអាត្មាភាពទុំវិចនាសូមលំអោនកាយក្រាបថ្វាយបង្គំលាហើយចម្រើនពលាជួបគ្នាថ្ងៃសៅរ៍សប្តាហ៍ក្រោយតាមពេលវេលានិងម៉ោងនោះដែរសូមអរព្រគុណសូមអរគុណ